គមដល់ប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់ការផ្សាយសម្លេងសង្គមស៊ីវិល VOC ការផ្សាយសម្លេងសង្គមស៊ីវិល VOC យើងមានផ្សាយជាទៀងទាត់រាល់ថ្ងៃរាល់ព្រឹកម៉ោង 7:30 នាទីដល់ម៉ោង 8:30 នាទីព្រឹកហើយជាមួយគ្នាផងដែរគឺថាកម្មវិធីការផ្សាយសម្លេងសង្គមស៊ីវិលប្រចាំថ្ងៃពុធគឺជាកម្មវិធីសិទ្ធិមនុស្សដែលរៀបចំដោយសមាគមអាតហុកសហការជាមួយអង្គការ Confrel និងអង្គការសមាគមមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកស្រីទីមត្រីកម្មវិធីប្រចាំថ្ងៃពុធគឺថាយើងមានការផ្សាយតាមរយៈតែវិទ្យុសម្បុកឃុំ FM 105និងតាមរយៈ Facebook Page របស់ Confrel តែប៉ុណ្ណោះដូច្នេះផងដែរលោកស្រីបសិនជាចង់ចូលរួមគឺថាយើងមានប្រព័ន្ធទូរស័ព្ទ3ខ្សែខ្សែ012 43 34 37 71 71និងប្រព័ន្ធ016 54 43 98កម្មវិធីយើងសូមស្វាគមន៍ដោយរីករាយក្នុងគណៈពេលជាមួយគ្នានៃការផ្សាយនេះប្រសិនបើជាប្រិយមិត្តចង់ចូលរួមតាមទូរស័ព្ទមិនបានគឺថាយើងអាចចូលរួមតាមសំណួរតាមរយៈ comment Facebook លោកស្រីអាចមានយោបល់ឬក៏មានជាសំណួរល្អៗយើងអាចនឹងលើកយកមកដាក់ជូនវា comment លោកដើម្បីនឹងធ្វើការបកស្រាយផងដែរឬក៏ពិភាក្សាគ្នាហើយក៏សូមបញ្ជាក់ថាប្រធានបទប្រចាំថ្ងៃពុធនេះគឺជាកម្មវិធីសិទ្ធិមនុស្សនេះគឺថាក្រោមប្រធានបទសិទ្ធិស្មើគ្នាក្នុងសង្គមប្រជាធិបតេយ្យដែលយើងមានវាគ្មិនសំខាន់ពីររូបគឺទី1លោកនីសុខាជាប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាតហុកនិងទី2លោកបណ្ឌិតឡៅមង្ហៃជាអ្នកវិភាគឯករាជ្យផងដែរបាទសូមជម្រាបសួរដល់លោកវាគ្មិនពីបណ្ដាបាទបាទប្រិយមិត្តទីមេត្រីដូច្នេះខ្ញុំក៏ចង់ជម្រាបផងដែរថាប្រទេសដែលកាន់របបប្រជាធិបតេយ្យសំខាន់គឺបដោតយកចិត្តទុកដាក់ពាក់ព័ន្ធទៅនឹងការបោះឆ្នោតដោយសេរីយុត្តិធម៌សម្ងាត់តម្លាភាពស្មើភាពនិងការបញ្ចេញមតិដែលអាចទទួលយល់ព្រមទាំងអស់គ្នាមានន័យថាទាំងប្រជាពលរដ្ឋក៏លោកទទួលយកថាឃើញថាការបោះឆ្នោតនេះមានភាពស័ក្តិសមឬក៏គូប្រកួតទាំងសងខាងនឹងគិតថាជាការស័ក្តិសមល្មមស្មើកម្លាំងគ្នាឬក៏យើងគិតថាអាចទទួលយកបានឬក៏ការចូលរួមពីបណ្ដាអ្នកសង្កេតការឬក៏សង្គមស៊ីវិលដែលចូលរួមនឹងគឺថាទទួលយកបានថាវាជាការបោះឆ្នោតមួយដែលប្រព្រឹត្តទៅដោយសេរីយុត្តិធម៌និងមានភាពសម្ងាត់មានតម្លាភាពឬក៏ស្មារភាពគ្នាក្នុងការបោះឆ្នោតដោយប្រជាធិបតេយ្យនេះផងដែរហើយជាមួយគ្នាផងដែរក៏យើងចង់ដឹងថាតើវិក្កាមលោកមានយោបល់យ៉ាងម៉េចពាក់ព័ន្ធទៅនឹងប្រធានបទយើងដែលលើកខាងដើមនេះដូច្នេះជាដំបូងឡើងគឺថាខ្ញុំចង់ជម្រាបសួរជាថ្មីដល់លោកបណ្ឌិតឡៅមង្ហៃថាតើលោកអាចជម្រាបបានថាសិទ្ធិស្មើគ្នាក្នុងសង្គមប្រជាធិបតេយ្យហ្នឹងគេសម្គាល់ឬក៏គេបដោតឬក៏គេយកចិត្តទុកដាក់ហ្នឹងទៅលើចំណុចសំខាន់អ្វីខ្លះដែរបាទបាទយើងសិទ្ធិស្មើគ្នានេះបាទគឺតាមពិតចាប់ដើមពីការទទួលស្គាល់នៅក្នុងសេចក្តីថ្លែងការណ៍សកលស្តីពីសិទ្ធិមនុស្សថាមនុស្សយើងកើតមកគឺមានសិទ្ធិស្មើគ្នាបាទហើយនឹងមានសេចក្តីថ្លៃថ្នូរក៏ស្មើគ្នាដែរបាទចាមានសេចក្តីថ្លៃថ្នូរដូចគ្នាមានសិទ្ធិដូចគ្នាបាទចា
នឹងគឺដើមដែរមានការទទួលស្គាល់អញ្ចឹងបាទហើយមានចែកនៅដែនធំប្រទេសយើងអាចទុកជាកតិកាសញ្ញាឬច្បាប់អន្តរជាតិមួយដោយសារយើងទទួលស្គាល់ហើយនៅក្នុងរដ្ឋធម្មនុញ្ញនឹងថាប្រទេសកម្ពុជាយើងគឺគ្រប់សិទ្ធិនោះដែលមានចែងនៅក្នុងសេចក្តីថ្លែងការណ៍សកលស្តីពីសិទ្ធិមនុស្សនោះឯងបាទចា៎ហើយក៏មានដែរនៅក្នុងកតិកាសញ្ញាស្តីពីសិទ្ធិមនុស្សឯទៀតបាទក៏មានចែងជាដែរយ៉ាងប្រហែលក្នុងរដ្ឋធម្មនុញ្ញផងដែរបាទថាមនុស្សម្នាក់ទាំងអស់គ្នាបាទគឺមានសិទ្ធិគ្នាសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បាទនឹងដែរចំពោះមុខតុលាការបាទយ៉ាងខ្ញុំសូមសង្កត់ធ្ងន់បន្តិចពីរឿងក៏ដែរសិទ្ធិស្មើគ្នានៅមុខតុលាការនោះឯងបាទចេះនេះគឺបានដល់ថាសូម្បីតែពរិយអញ្ញាជាអ្នកចោតប្រកាន់បាទនៅក្នុងតុលាការជាភាគីមួយហ្នឹងបាទហើយនឹងជន់ជាប់ចោតបាទចេះគឺមានសិទ្ធិស្មើគ្នាចំពោះមុខតុលាការបាទអត់មានទៅគម្រាមកំហែងឬក៏គៀបសង្កត់អីផ្សេងផ្សេងទៅលើដែលភាគីដែលមួយទៀតទេបាទចេះហ្នឹងគឺណាហើយយើងក៏ត្រូវរៀបចំដែរដូចជាសាលសវនកម្មអញ្ចឹងបាទឲ្យសំត្រប់ទៅនឹងដែរភាពស្មើគ្នាចំពោះមុខតុលាការនឹងឯងបាទចាមានន័យយ៉ាងម៉េចដូចជាឧទាហរណ៍នឹងស្តង់ដាគេហៅអន្តរជាតិគឺតុលាការកាទូខ្មែរក្រហមបាទនឹងគេរៀបចំគឺឲ្យមានភាពស្មើគ្នារវាងកណៈអ្នកចោតប្រកាន់បាទហើយនឹងកណៈអ្នកការពារបាទឬក៏កណៈជន់ជាប់ចោតមុខតុលាការហើយគឺត្រូវមានកន្លែងអង្គុយឲ្យបានស្រួលបួលទៅទៀតបាទចា៎ហើយគឺដែរប្រញ្ញាហើយនឹងក៏ដែរមេធាវីការពារបាទនឹងគឺអង្គុយຕົកស្មើគ្នាឲ្យទំហំនោះក៏ស្មើគ្នាទៅទៀតបាទចា៎អានឹងឲ្យត្រឹមត្រូវមែនតែនបាទហើយមានតែຕົកក៏ដែរចាក់ក្រមនេះគឺក៏ខ្ពស់ជាបាទចាទាំងអស់គ្នាបាទហើយក៏អាចគេមានដែរកៅអីសម្រាប់បាទដែរឲ្យជន់ជាប់ចោតនឹងមុខតារាការនឹងអង្គុយហើយអង្គុយនេះចិត្តតែណែទៅអាមេធាវីការពារទៅទៀតដើម្បីងាយស្រួលក្នុងការការពារនឹងឯងបាទចាបាទព្រោះថានៅមុខតារាការគឺអាហើយទាំងអស់គ្នានេះគឺដែរសន្មតថាមិនទាន់មានទូសទេនៅពេលដែលតុលាការមិនទាន់កាត់ទូសថាមានទូសជាស្ថាពរបាទចាអញ្ចឹងបានគេឲ្យរៀបចំប្រឹងប៉ុន្តែបើគិតអនុវត្តចាក់តែនៅប្រទេសកម្ពុជាយើងវាអត់មានតែបានអញ្ចឹងទាំងអស់ទេគឺតុលាការនៅតុលាការថាខ្ញុំទៅឃើញបាទឃើញថាមានការរៀបចំតុកហ្នឹងគឺថាមិនបានឆ្លុះបញ្ចាំងនៅដែលភាពស្មើគ្នានៅចំពោះមុខតុលាការទេគឺតុកប្រញ្ញាតុកក្លាមជីនឹងខ្ពស់បាទហើយធំទៅទៀតហើយតុកមេធាវីនឹងគឺតូចហើយទាបទៅទៀតនេះគឺពិបាកការពារហើយអញ្ចឹងសំខាន់គឺ
យ៉ាងម៉េចទៀតគឺជន់ជាប់ចោតហ្នឹងគឺឈរនៅក្រោយក្នុងកញ្ចក់សេះហ្នឹងបាទបាទអាហ្នឹងគឺវាខ្ញុំថាហើយនៅកដាលទៅទៀតហើយបើមានអ្នកដែលជន់ជាប់ចោតច្រើនទៅគឺវាឆ្ដេមឆ្ដោមនៅមុខដែរហើយក៏សាក់សៃទៅទៀតក៏ចឹងដែរបាទក៏វាឆ្ដេមឆ្ដោមមកដែរមិនដឹងទាំងគួយកន្លែងណាកន្លែងណាឲ្យបានស្រួលបួលថែមទៅទៀតផងបាទចាហ្នឹងយើងឃើញថាវាការរៀបចំមិនឆ្លោះមិនចាំងនៅដែរថាភាពស្មើគ្នាដែរចំពោះដែរមុខតុលាការហ្នឹងឯងបាទរីឯមុខស្មើគ្នាចំពោះមុខច្បាប់ឃើញថាអញ្ចេះគឺដែរដូចជាយើងក៏ដែរមានសិទ្ធិទទួលសេវាសាធារណៈបាទនឹងគឺគេមិនឲ្យមានការរើសអើងទេហើយក្នុងរើសអើងការរើសអើងហ្នឹងគឺដោយនិន្នាការនយោបាយដោយពណ៌សម្បោដោយទ្រព្យសម្បត្តិមានឬក្របាទឬក៏និន្នាការនយោបាយឬជំនឿសាសនាអីផ្សេងទេពុះសាសអីគឺអត់មានការប្រកាន់យ៉ាងទេគឺថានៅក្នុងប្រទេសមួយបាទអ្នកណាដែលមានសិទ្ធិតែទទួលបានសេវាដូចជាខាងពេទ្យឬជាសាលារៀនចូលរៀនចូលអីហ្នឹងគឺមានសិទ្ធិស្មើគ្នាទាំងអស់បាទជាអត់មានការឬអើងទេក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងនៅប្រទេសកម្ពុជាយើងឃើញថាមានការឬអើងសូម្បីតែថាយើងគ្រាន់តែរបៀបថាអ្នកស្រែឬក៏អ្នកក្រុងហ្នឹងក៏ឃើញថាខុសគ្នាជាពិសេសនឹងអ្នកស្រែចូលក្រុងដែរឥឡូវដូចជាស្ងាត់បន្តិចហើយដូចជាមិនសូវមានដែរណាករណីឬអើហ្នឹងគឺតាករាជិះម៉ូតូចូលក្រុងពីមុនអាសាណាគឺថាណែភ្នាក់ងារនគរបាលរបស់យើងនឹងមន្ត្រីនគរបាលច្រើនតែដូចជាចំណាំគ្នាហើយគឺច្រើនតែចាប់អីយ៉ាងទៅបាទចេះបាទវាចាប់នឹងតាំងដូចជារោគកំហុសនេះរោគកំហុសនោះអីទៅបាទចេះអាហ្នឹងគឺហើយគឺបើថារឿងយុបាយទៅវិញទៅគឺដូចមានដែលឃើញជាជាក់ស្ដែងច្រើនដែរគឺតាមមូលដ្ឋានឯហ្នឹងតែត្រូវការសេវាសាធារណៈគឺច្រើនតែប្រកាន់បាទថាយ៉ាងណាពួកនេះគឺពួកប្រឆាំងពួកនេះពួកគេក៏គ្រប់គ្រងគណៈបកកណ្ដាលអំណាចចឹងតែបាទជានៅមានការរើសអើងបាទជាសូម្បីតែប្រជាប្រដ្ឋធម្មតាអ្នកមានផ្ទះជួលផ្ទះអីហ្នឹងក៏ដូចជាមានការរើសអើងដែរគឺនៅពេលដែលគេមិនសូវចូលចិត្តអង្គការសិទ្ធិមនុស្សហ្នឹងគឺថាអង្គការសិទ្ធិមនុស្សឬក៏គណៈបញ្ញោបាយទៅជួលផ្ទះគេផ្ទះអីគេចង់ជួលឲ្យទេចឹងបាទបាទណាជាជាអាចចឹងតែបាទបាទអរគុណច្រើនលោកបណ្ឌិតផងដែរបាទជំរាបសួរលោកនិសខាជាថ្មីម្ដងទៀតផងដែរក៏ចង់សួរលោកដែរថានៅក្នុងជាទូទៅនៅក្នុងប្រទេសដែលប្រកាន់យកថាជាប្រទេសដែលកាន់ដើរតាមរបបលទ្ធិប្រជាធិបតេយ្យដែលមានការបោះឆ្នោតហើយបើសិនជាយើងប្រមាណមើលទៅអាចឆ្លោះបញ្ចាំងមកក្នុងប្រជាណាចក្រកម្ពុជាយើងហើយឬក៏យើងអាចឆ្លោះបញ្ចាំងទៅប្រទេសណាមួយដែលអាចទេបើសិនជាការដែលអនុវត្តការបោះឆ្នោតហើយមានគណៈបកដែលមានលទ្ធភាពក្នុងការរៀបចំច្បាប់បោះឆ្នោតទាំងអស់គ្នាប៉ុន្តែនៅពេលដែលធ្វើច្បាប់ឬក៏ធ្វើវិសោធនកម្ម
ច្បាប់ក្តីហ្នឹងมันមានការចូលរួមពីគណៈបកដែលមានសិទ្ធិស្មើគ្នាក្នុងរដ្ឋសភាហ្នឹងដើម្បីនឹងធ្វើការកែប្រែប្រព័ន្ធច្បាប់ហ្នឹងតើលោកផ្ទាល់ដែលធ្វើកិច្ចការងារផ្នែកសិទ្ធិមនុស្សហ្នឹងលោកយល់យ៉ាងម៉េចដែរបាទបាទបងសូមអរគុណសម្រាប់អ្នកសម្របសម្រួលហើយសូមជំរាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរហើយខ្ញុំសូមបញ្ជាក់ថែមខ្លះតកតងទៅនឹងបញ្ហាសិទ្ធិស្មើគ្នាឬក៏គេហៅថាសមភាពនេះបាទហើយដោយខ្ញុំមិនផ្ដោតទាំងស្រុងទៅលើតែរឿងបោះឆ្នោតទេគឺខ្ញុំសូមបញ្ជាក់ជូនជារួមទាំងអស់តកតងទៅនឹងសិទ្ធិដូចលោកបណ្ឌិតលោកមានប្រសាសន៍ឲ្យថាជាធម្មជាតិមនុស្សកើតមកគឺជាលក្ខណៈធម្មជាតិត្រូវតែមានសមភាពត្រូវតែមានសិទ្ធិស្មើគ្នាពីព្រោះថាបើយើងមើលជាលក្ខណៈធម្មជាតិអាហ្នឹងយើងងាយយល់ពីព្រោះមនុស្សម្នាក់កើតមកគ្មានយកអីមកទេបាទគឺមានតែជីវិតហើយនឹងសម្បកខ្លួនមកទេអត់មានសម្ភារៈសម្លៀកបំពាក់អីទេសូម្បីតែសម្លៀកបំពាក់ហ្នឹងគ្មានផងបាទដូច្នេះយើងងាយយល់នៅក្នុងការដែលនេះហ្នឹងហើយតកតងទៅនឹងសមភាពហ្នឹងហើយខ្ញុំចង់ផ្ដោតទៅលើសង្គមប្រជាធិបតេយ្យទេដែលគេជាសង្គមមួយដែលគេឲ្យតម្លៃទៅលើសមភាពនឹងខ្លាំងគឺថាសង្គមដែលដឹកនាំតាមរបៀបប្រជាធិបតេយ្យសេរីពិតប្រាកដខ្ញុំចង់លើកអំពីសេរីពិតប្រាកដនេះគឺថាដោយសារតែមានសង្គមខ្លះគេនិយាយពីប្រជាធិបតេយ្យដែរប៉ុន្តែมันមានន័យថាសិទ្ធិស្មើគ្នាទេបាទมันមានន័យថាមានសមភាពទេពីព្រោះថាពេលខ្លះអ្នកដឹកនាំសង្គមខ្លះគាត់យកអាប្រជាធិបតេយ្យសេរីហ្នឹងមកបាត់បាំងពីមុខដើម្បីឲ្យមើលឃើញថាប្រទេសខ្លួនហ្នឹងប្រកាន់នៅប្រជាធិបតេយ្យរបបខ្លួនហ្នឹងប្រកាន់ប្រជាធិបតេយ្យដែរជាក់ស្ដែងយើងមើលពីរបប3ឆ្នាំ8ខែនៅសម័យប៉ុលពតក៏គេថាជារបបប្រជាធិបតេយ្យដែរបាទអញ្ចឹងខ្ញុំចង់និយាយនៅក្នុងនេះគឺថាសមភាពឬក៏សិទ្ធិស្មើគ្នានៅរបស់ប្រជាពលរដ្ឋនេះគឺថានៅក្នុងសង្គមប្រជាធិបតេយ្យពិតប្រាកដបាទបើសង្គមប្រជាធិបតេយ្យពិតប្រាកដគេឲ្យតម្លៃទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋស្មើគ្នាដោយឡែកជាងនឹងទៅទៀតយើងឃើញនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នបាទប្រទេសកម្ពុជាយើងបច្ចុប្បន្នយើងឃើញថាតកតងទៅនឹងសិទ្ធិស្មើគ្នាឬក៏យើងនិយាយថាសមភាពនេះមិនមែនគ្រាន់តែជាគោលការណ៍ទេបាទមិនមែនគ្រាន់តែមាននៅក្នុងតែជាគោលការណ៍ទេដោយលោកបណ្ឌិតលោកមានប្រសាសន៍មិញថាសេចក្តីប្រកាសសកលអីអីខាងសិទ្ធិមនុស្សនោះវាជាគោលការណ៍រួមមួយប៉ុន្តែប្រទេសកម្ពុជាយើងបានដាក់បញ្ហាសមភាពបញ្ហាសិទ្ធិស្មើគ្នារបស់ប្រជាពលរដ្ឋហ្នឹងទៅក្នុងច្បាប់ទៅទៀតហើយច្បាប់ហ្នឹងគឺជាច្បាប់កំពូលទៅទៀតបាទពិសេសគឺយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងមាត្រាទី31នៃរដ្ឋធម្មនុញ្ញគឺបាននិយាយច្បាស់ណាស់អំពីសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ហើយនិងសមភាពរបស់ប្រជាពលរដ្ឋទាំងអស់ដោយអត់មានប្រកាន់នៅភេទអត់មានប្រកាន់នៅពណ៌សម្បុរអត់មានប្រកាន់ពូជសាសន៍អត់មានប្រកាន់នៅធនធានទេអមថាអត់មានអ្នកមានសិទ្ធិធំជាងអ្នកក្រមានសិទ្ធិទូជាងអ្នកមានអត់មានទេអត់មានប្រកាន់នៅឋានៈមានន័យថាអត់មានថាតើលោកអ្នកឯងជាឋានៈឧត្តមសេនីយ៍ឬក៏ឯកឧត្តមបានត្រូវតែមានសិទ្ធិនឹងហើយប្រជាពលរដ្ឋអត់គឺអត់មានដែរបាទអត់មានប្រកាន់នៅនិន្នាការនយោបាយបាទនិន្នាការនយោបាយអញ្ចឹងអត់ទេគឺថាមិនមានការប្រកាន់អីអ្វីទាំងអស់មានន័យនឹងគឺថា
នេះគឺរដ្ឋធម្មនុញ្ញប៉ុន្តែខ្ញុំចង់ឲ្យនេះជាគោលការណ៍ច្បាប់ប៉ុន្តែលោកបណ្ឌិតលោកបានលើកហើយអំពីតើតើនឹងនីតិវិធីនៅក្នុងតឡាការឯមួយចំនួនប៉ុន្តែខ្ញុំចង់ឲ្យងាកមកមើលអំពីការអនុវត្តជាក់ស្ដែងកន្លងមកតែខ្ញុំអ្នកធ្វើកិច្ចការងារខាងសិទ្ធិមនុស្សហើយខ្ញុំក៏ផ្ដោតយកចិត្តទុកដាក់សំខាន់ទៅលើសមភាពនឹងដែរពីព្រោះបញ្ហាសិទ្ធិមនុស្សនឹងគឺការសមភាពនៅចំពោះមុខច្បាប់សិទ្ធិស្មើគ្នារវាងបុគ្គលម្នាក់ទៅបុគ្គលម្នាក់នឹងឯងអញ្ចឹងយើងមើលការអនុវត្តកន្លងមកយើងឃើញថាមានចំណែកខ្លះយើងធ្វើបានហើយប៉ុន្តែមានចំណែកមួយចំនួនទៀតគឺនៅមិនទាន់មានលក្ខណៈស្មើភាពគ្នានៅឡើយទេជាក់ស្ដែងដូចជាយើងរហូតដល់មានមតិខ្លះណាជាមតិជាសាធារណៈខ្លះគាត់ថាអ្នកប្រទេសកម្ពុជានឹងអនុវត្តមានលក្ខណៈស្តង់ដារ2ទៅទៀតបាទពាក្យថាស្តង់ដារ2ហ្នឹងគឺចង់សំដៅទៅលើការអនុវត្តសិទ្ធិនឹងមិនស្មើគ្នានឹងឯងបាទតែគណៈអនុវត្តមិនស្មើគ្នាមានន័យថាវាមានស្តង់ដារ2ដូច្នេះបើនិយាយពីសិទ្ធិមនុស្សវាអត់មានស្តង់ដារ2ទេអត់មានស្តង់ដារ2ស្តង់ដារ3ទេគឺវាមានតែមួយទេបាទមនុស្សទាំងអស់ត្រូវតែមានសិទ្ធិដូចគ្នាស្មើគ្នាប៉ុន្តែដល់ពេលយើងឃើញការអនុវត្តជាក់ស្ដែងមានមតិខ្លះគាត់ឲ្យទៅលើថាការអនុវត្តសពថ្ងៃនឹងមានស្តង់ដារ2ស្តង់ដារ2ត្រង់ណាឥឡូវខ្ញុំជាអ្នកធ្វើកិច្ចការងារនឹងខ្ញុំចង់លើកពីចំណុចជាក់ស្ដែងមួយចំនួនដូចជាករណីខ្លះដែលខ្ញុំបានចាំមានរឿងខ្លះខ្ញុំចាំមានគាត់ថតបង្ហោះនៅក្នុង Facebook ខ្ញុំមើលឃើញគាត់មានបុគ្គលម្នាក់ហ្នឹងគាត់ធ្វើការដូចជាប៉ូលីសនៅក្រសួងទៅទៀតគាត់មានកំភ្លើងហើយគាត់អាំមេកំភ្លើងគាត់គំរាមថានឹងបាញ់បុគ្គលអ្នកនយោបាយកាលនោះខ្ញុំដឹងណាគាត់ដកកំភ្លើងនឹងកំរាមបាញ់នឹងគាត់ថាបាញ់ក្បាលដើម្បីអីបាញ់ដៃដើម្បីអីបាញ់ខ្លួនដើម្បីអីទៀតប៉ុន្តែទីបញ្ចប់បុគ្គលនឹងគឺអត់មានច្បាប់ណាដែលត្រូវបានចាប់វិធានការក្នុងការផ្ដន់ទោសគាត់ទេប៉ុន្តែក្រោយមកខ្ញុំឃើញមានក្មេងម្នាក់ដែលគាត់បង្ហោះការកំរាមមួយនៅស្រុកថៃពេលនោះគេมันបានប្រមាណទេគេនឹងចាត់វិធានការបាទទៅចាប់គាត់យកមកដាក់ពន្ធនាគារហ្នឹងដូចប្រសាសន៍លោកនេះសុខាដូចជាមានប្រសងទៀតប្រសងហ្នឹងរឿងប្រសងមួយអង្គទៀតលោកនៅបាត់ដំបងដែលកំភ្លើងជាប់ទៅទៀតបាទលោកត្រូវបានគេចាប់ដែរប៉ុន្តែដល់ពេលបុគ្គលម្នាក់ដែលគាត់អូបង្ហោះជាក់ស្ដែងមកគាត់ដាក់កំភ្លើងដាក់អីហ្នឹងឲ្យបាញ់គាត់សម្ដៅទៅលើមនុស្សណាទៀតមានតែបុគ្គលដែលគាត់សម្ដៅទៅទៀតប៉ុន្តែសពថ្ងៃគាត់អត់ទទួលទោសទេអានេះរឿងមួយតាក់ទងនឹងការគំរាមរឿងទី2និយាយអំពីរឿងសេរីភាពបច្ចេកមតិមានក្រុមខ្លះបច្ចេកមតិបានយើងមូលទៅមួយផ្លែតហាក់បីដូចជាសេរីភាពនឹងវាបោកបោកប៉ុន្តែក្រុមខ្លះទៀតនិយាយអីអត់បានទេបាទហើយក្រុមមួយដែលនិយាយបានហ្នឹងគាត់ថាគាត់និយាយរំលោភច្បាប់ទៅទៀតរំលោភច្បាប់យ៉ាងម៉េចគឺគាត់និយាយប៉ះពាល់ទៅដល់សិទ្ធិបុគ្គលណាលួចថតទូរស័ព្ទគេលួចស្ដាប់ទូរស័ព្ទគេជាលក្ខណៈបុគ្គលត្រូវបានលើកសរសើរទៀតបាទប៉ុន្តែមានបុគ្គលខ្លះទៀតគាត់និយាយសំដាយមតិធម្មតាទេបាទគេថានឹងញុះញង់ណាឲ្យមានបទក្រិតគេថាអីចឹងទៅត្រូវបានទទួលទោស
បាទអញ្ចឹងយើងឃើញថាមានបញ្ហាពីររឿងមួយទៀតគឺរឿងបាតកម្មខ្ញុំមើលឃើញដែរសេរីភាពក្នុងការធ្វើបាតកម្មមានក្រុមមួយក្រុមនោះក្រុមខ្លះទៅគាត់ធ្វើបាតកម្មអត់បានទោះបីគាត់ដាក់ពាក្យអីស្នើសុំឬក៏ដាក់ពាក្យជូនដំណឹងតាមនីតិវិធីមកក៏ធ្វើអត់បានដែរប៉ុន្តែក្រុមខ្លះទៀតគាត់ធ្វើបានដោយសេរីហើយដល់ពេលខ្ញុំស្ដាប់ដែរស្ដាប់ខាងរដ្ឋាភិបាលដែរលោកឃើញថ្មីថ្មីនោះដូចមានក្រុមមួយគាត់ចង់ធ្វើបាតកម្មនៅស្ថានទូតមុខស្ថានទូតអាមេរិកកាលប្រហែលខែមុននេះហើយខាងរដ្ឋាភិបាលខាងអ្នកនាំពាក្យខាងក្រសួងលោកថានឹងជាសិទ្ធិសេរីភាពអញ្ចឹងក្រុមមួយរៀបចំធ្វើក៏ថានឹងជាសិទ្ធិសេរីភាពប៉ុន្តែក្រុមមួយទៀតរៀបចំធ្វើក៏ថាអង្គធ្វើអត់បានឯប៉ះពាល់ដល់រេងសម្ដាប់ធ្នាប់សាធារណៈបាទហើយរហូតទៅដល់មិនត្រឹមតែប៉ុណ្្នឹងទេឥឡូវនេះខ្ញុំឃើញមានរូបភាពមួយទៀតនិយាយអំពីការភ្ជាប់ទៅនឹងក្រុមដែលតវ៉ារឿងដីធ្លីរឿងអីដែលគាត់មិនសប្បាយចិត្តពីមុនមកហ្នឹងទៅនឹងរឿងបដិវត្តពណ៌ទៅទៀតបាទនេះដែលយើងឃើញថាការអនុវត្តនៅសិទ្ធក្នុងការធ្វើបាតកម្មហ្នឹងវានៅមានការបែងចែកចំណុចមួយទៀតគឺតាក់ទងនឹងការរួមប្រជុំគួរអញ្ចឹងដែរតែខ្ញុំអ្នកធ្វើការងារនឹងអនុវត្តនៅក្នុងមូលដ្ឋានក្រុមខ្លះទៅធ្វើកិច្ចការងាររួមជួបជុំប្រជុំគ្នាអីហោហាយអញ្ចឹងមានទាំងអាជ្ញាធរមានទាំងសមត្ថកិច្ចទៅចូលរួមជួយការពារទៅទៀតប៉ុន្តែក្រុមមួយចំនួនទៀតអត់បានទេទៅរៀបរៀងទៅខាត់ទៅសួរនាំរកច្បាប់រកទម្លាប់ណាកំពុងនឹងចូលទៅក្នុងនឹងដើម្បីឃ្លាំមើលតាមដានណាសពបែបយ៉ាងបាទអញ្ចឹងហើយបានខ្ញុំថាជារួមត្រឡប់មកវិញយើងឃើញថានៅមានសេរីភាពមួយចំនួននៅតែមានកម្រិតស្តង់ដាអញ្ចឹងហើយបានយើងថាតាក់ទងនឹងសិទ្ធិស្មើគ្នាចំពោះមុខច្បាប់តាក់ទងនឹងសមភាពនេះគឺថាសំខាន់ណាដើម្បីយុត្តិធម៌សង្គមតែកាលណាវាអត់មានសមភាពហើយសង្គមនឹងវាមិនសូវជាមានយុត្តិធម៌ទេបាទនេះខ្ញុំចង់ចូលរួមចំណែកអរគុណលោកនីសខាផងដែរក៏សូមជំរាបសួរទៅលោកឡុងហៃក៏សូមភ្ជាប់ពាក្យបដិវត្តពណ៌នេះដែលលោកនីសខាគាត់លើកនេះដោយសារយើងចង់ឆ្លោះប្រចាំងពីសង្គមប្រជាធិបតេយ្យយើងឃើញថាសិទ្ធិនៅក្នុងការទៀមទាការបញ្ចេញមតិការតវ៉ាដោយអហិង្សាហ្នឹងគឺថាត្រូវបាននៅក្នុងច្បាប់ហ្នឹងធានាការពារដល់ពួកគេក្នុងការដែលបញ្ចេញមតិឬក៏ពិភាក្សាទៀមទាអ្វីមួយដើម្បីចង់បានពីកែសម្រួលពីចំណុចដែលមិនល្អមកល្អវិញប៉ុន្តែបើយើងឆ្លោះបញ្ចាំងនៅក្នុងប្រជាជាតិកម្ពុជាយើងហាក់បីដូចជាឃើញស្ថាប័នអង្គការសង្គមស៊ីវិលមួយចំនួនដែលលោកធ្វើកិច្ចការងារហ្នឹងដូចជាខាងមេដាប្រជាធម្មជាតិឬក៏ខាងធាងថ្នោតអីហ្នឹងតែយើងឃើញថាពពួកគាត់ហ្នឹងគឺតែងតែយកចិត្តទុកដាក់នៅក្នុងការតវ៉ាទៀមទាឬក៏ប្រមូលផ្ដុំណាមួយតែក្នុងន័យអហិង្សាដើម្បីទៀមទាឲ្យមានដំណោះស្រាយបែបត្រឹមត្រូវណាមួយក៏ប៉ុន្តែហាក់បីដូចជាមានការទាញពួកគាត់ភ្ជាប់ទៅនឹងបដិវត្តពណ៌តាពាក់ព័ន្ធនឹងបញ្ហានេះលោកបណ្ឌិតយល់ឃើញយ៉ាងម៉េចដែរបាទខ្ញុំហ៊ាននិយាយតែម្ដងសិទ្ធិបដិវត្តជាសិទ្ធិ
ធម្មជាតិនឹងតាមដែលគេថាទស្សនវិជ្ជានយោបាយដែលយកតែកិច្ចសន្យាសង្គមជាមូលដ្ឋានណាគេហៅ social contract គឺឋានៈដឹកនាំនឹងដែលប្រជាបរតសាមញ្ញណាណាប៉ិនចង់ភ្ជាប់បន្តិចដល់លោកពាក្យបដិវត្តហ្នឹងវាបង្កប់នៃអវិជ្ជមានឬក៏យ៉ាងម៉េចដែលអញ្ចេះអញ្ចេះដូចជាអាដែលបដិវត្តឧស្សាហកម្មបាទបាទពេលដែលយើងដែលធ្វើអីតាមរបៀបបុរាណដូចជាដែលភួរដីអញ្ចឹងបាទមានគួរមានដែលឬក៏មនុស្សទៅទាញកាប់ដីបាទនឹងដែលមានគូមានក្បីយ៉ាងដែរទាញគល់ទាញតេះទាញអីចឹងបាទដល់គេប្រែមកថាឥឡូវនេះគឺអត់ដែរវាគេជប់ប្រើរបៀបចឹងទៀតហើយបាទគឺគេប្រើម៉ាស៊ីនវិញណាអាហ្នឹងគឺវាចូលដល់ក្នុងកាហាអាចពីដើមបាទសត្វទី13 19ហ្នឹងបាទហ្នឹងគេហៅថា industrial revolution បាទនឹងគឺនៅអឺរ៉ុបបាទចេះបាទអានឹងគឺបដិវត្តឧស្សាហកម្មបាទគំនិតចឹងដែរក៏មានបកការបដិវត្តដែរបាទគឺផ្លាស់ប្ដូរបាទណាដូចជាដែលខាងសាសនាគ្រឹះបាទគេខាងសម្ដេចបាបហ្នឹងគឺដែលថាតំណាងព្រះអាទិទេពយេស៊ូហ្នឹងបាទបាទនៅបន្តដល់ក្រោយមកគេថាទេនៅក្នុងដែរកូពីដែរសាសនាគ្រឹះវាអត់មានសម្ដេចបាបទេបាទអញ្ចឹងហើយគេថាទាំងអស់គ្នាជាកូនរបស់ព្រះអាទិទេពនឹងទាំងអស់បាទអញ្ចឹងបាទម្ល៉េះហើយគេថាមានដែរក្រុមលោកសង្ឃសាស្ត្រាគាត់បកកែដែរគាត់ថាទេអត់មិនទៅដែរគោរពព្រះតាមរិយដែរសម្ដេចតាមទេបាទចាយើងគោរពផ្ទាល់ផ្ទាល់តែម្ដងទៅបាទចាអានឹងសិបនិវត្តគឺការផ្លាស់ប្ដូរបាទចានៅក្នុងវិស័យឧស្សាហកម្មក៏នៃកសិកម្មមានឧស្សាហកម្មដែរហើយសាសនាឥឡូវកសិកម្មវិញណាដូចជានៅឥណ្ឌាគេថា Green Revolution ព្រោះហើយឥណ្ឌាមុនគឺខ្វះខាតដែរផលិតផលកសិកម្មនៅអត់គ្រប់គ្រាន់ដើម្បីចិញ្ចឹមដែរបជាប្រទេសបាទដល់គេបញ្ចូលបច្ចេកទេសហើយវិទ្យាសាស្ត្រថ្មីថ្មីទៅបាទហើយគឺគេដែរផលិតដែរតាមត្រូវបាទបានល្អជាងមុនហើយទិន្នផលបានខ្ពស់បាទយ៉ាហើយគេដែរគ្រប់គ្រាន់ទៅក្នុងការដែរចិញ្ចឹមដែរប្រជាពលរដ្ឋនឹងបាទយ៉ានេះហៅថា Green Revolution បាទគឺដែរបដិវត្តអានេះពោលថាពោលឲ្យតងមានន័យទៅដល់ស្រូវនឹងគេថាស្រូវដែលតាមត្បូងត្បូងដើមឃើញគេពោលឲ្យតងនឹងប្រហែលគេហៅថា Green Revolution នឹងគឺភ្ជាប់នឹងដែរអារបៀបដាំត្រូវដាំអីហ្នឹងគឺដែរដើម្បីដែរឲ្យបានដែរទិន្នផលខ្ពស់បាទចេះប៉ុន្តែអាហ្នឹងអាចតើអាចបរិវត្តមួយទៀតគឺថាដូចជាខ្ញុំយកទីហត់ចាក់ស្រែងបាទបើសិនជាគេដែរចាំរឿងមួយក្នុងកណ្ដាលរឿងព្រះបាទរឿងដែរជាដកមួយគេហៅថារឿងប្រវេសន្តោបាទណាប្រវេសន្តោគាត់ដែរឲ្យដែរតម្រៃដែរ
ប្រជាប្រដ្ឋថានឹងតម្រៃដែលចាការៈហើយគឺដូចជាជួយឲ្យមានភ្លៀងមានអីដែលទៀងទាត់ហើយគេដាំស្រូវដាំអីទៅគឺឲ្យផលដំណាំទៀតក៏បានចេះតែបានតែផលល្អគេសុខសบายដោយសារតម្រៃហ្នឹងបាទចានៅពេលដែលប្រវេសនោឲ្យតម្រៃទៅគេបាទតែជួនជាតិមួយទៀតទៅគឺគេប្រជាប្រដ្ឋក្តៅក្រហាយបាទថាទេមិនក៏ឲ្យទៅគេបាទអ៊ំអានឹងគេអានឹងគឺច្បាស់ជាអានាលែងមានភ្លៀងទៀងទាត់អីអានាគេបបាក់អានាដាំតំណាំដាំអីនេះគឺអានាអាចមានទូរភឹកអីទៅគេក្តៅក្រហាយក៏គេនោះបំបងបងអានាដាក់ទណ្ឌកម្មបាទប្រវេសនោហ្នឹងបាទហើយគេបំបងបងក៏ដែរលោកចោលទៅព្រៃហែមពៀនទៅយ៉ាបាទអានឹងគឺយ៉ាងម៉េចនៅក្នុងអាក៏នឹងគឺអាណានឹងឌីអេនេះរឿងហ្នឹងគឺរឿងនៅក្នុងអាថាប្រវត្តិសាស្ត្រក្នុងប្រវត្តិសាស្ត្រក្បួនខ្នាតគ្រប់គ្រងរដ្ឋដែលគេចែងតែម្ដងគឺអ្នកគណៈនយោបាយការទទួលខុសត្រូវរបស់ស្ដេចហ្នឹងបាទព្រោះតែมันបានបំពេញការទទួលខុសភារកិច្ចខ្លួនឲ្យបានត្រឹមត្រាប់ហើយប្រព្រឹត្តអធម៌បាទអាហ្នឹងរាជគឺមានអាសិទ្ធតវ៉ាមានសិទ្ធដាក់ទណ្ឌកម្មណាមានសិទ្ធដែរតសម្រាប់ទៅទៀតនោះបាទអាហ្នឹងខ្ញុំច្បាស់ទៅនឹងបាទខ្ញុំសូមសង្កត់ធ្ងន់បន្តិចលោកបណ្ឌិតចង់សួរថាដោយសារហើយយ៉ាងម៉េចទៀតក្នុងដែរខែថាអឺហើយណាដូចជាបដិវត្តនៅអាមេរិកដែលហើយច្បាំងបច្ឆាំងនឹងក៏ដែរអង់គ្លេសដើម្បីទៀបជាឯករាជ្យនោះបាទអាហ្នឹងគេឈលលើមូលថាថាទេស្ដេចហ្នឹងប្រព្រឹត្តខុសដោយសារទុកគេជាដែលគេហៅថាទាសករតាមពិតគេជាពលរដ្ឋតែដូចគេឯងចឹងបាទដល់ហើយគេមានសិទ្ធថាគេអត់បានបំពេញស្ដេចហ្នឹងគឺអត់បានគោរពសិទ្ធិរបស់គេទេម្ល៉េះហើយគឺប្រព្រឹត្តខុសម្ល៉េះហើយគេធ្វើបដិវត្តបាទតែទៅបាទចេះនៅអាហ្នឹងគឺយ៉ាងម៉េចគេមានគេហៅថាកិច្ចសន្យារវាងស្ដេចនិងដែររាជបាទចេះដូចយើងចឹងក៏មានដែរកិច្ចសន្យាដែររដ្ឋធម្មនុញ្ញហ្នឹងហើយការបោះឆ្នោតហ្នឹងព្រមទាំងអាគោលនយោបាយអីរបស់ខ្លួនដែរទៅបោះឆ្នោតហ្នឹងបាទបើកាលណាបែបណាយើងមិនបានអនុវត្តដែររដ្ឋធម្មនុញ្ញយើងមិនបានអនុវត្តច្បាប់ត្រឹមត្រូវមិនបានដែរគ្រប់សិទ្ធិគេត្រឹមត្រូវអាធុបាបធ្វើអីគេបាទខូចផលប្រយោជន៍របស់ប្រជាប្រដ្ឋណាប្រជាប្រដ្ឋថាទេគេបកគលអំណាចហ្នឹងទៅឲ្យណែដើម្បីដែរដែរជួយគេគឺរោគដែរសុខមង្គលគឺគេជួយលើកកម្ពស់អាជីវភាពរស់នៅរបស់គេហ្នឹងចឹងដែរសុខមករបៀបរបស់គេវិញអាសុខមារមានការប្រើប្រាស់សិទ្ធគេមានសិទ្ធសេរីភាពបាទចាក៏ប៉ុន្តែខ្ញុំចង់ឲ្យលោកបណ្ឌិតជួយបញ្ជាក់បន្តិចដោយសារអាចកតាដោយសារកតានៃការបកស្រាយពីព្រោះបើសិនយើងប្រមាថមើលទៅក្នុងមហាធម៌គុណចំណនកាលមហាធម៌គុណធិយើងភាគីខ្លះគាត់ថាហ្នឹងវាមិនមែនជាបដិវត្តពណ៌អីទេប៉ុន្តែវាជាចលនាតើពីព្រោះយើងឃើញថាពាក្យបដិវត្តហ្នឹងតាមប្រសាសន៍របស់លោកបណ្ឌិតគឺថាវាជាសិទ្ធដែលកើតឡើងដោយធម្មជាតិ
គេថានៅពេលដែលមនុស្សឃើញមានបញ្ហាអីមួយដែលមិនស័កសមឬក៏ហាក់បីដូចជាមិនត្រូវត្រឹមត្រូវហ្នឹងគឺថាចាប់ផ្ដើមមានចលនាហ្នឹងកើតឡើងអញ្ចឹងពពុទ្ធយើងមើលក្នុងប្រទេសកម្ពុជាយើងក៏កន្លងមកក៏គណៈបកនយោបាយក៏បានយកពាក្យបដិវត្តហ្នឹងទៅប្រើដែរដូចជាពីមុនដំបងដំបងដៃឡើងហ្នឹងគឺគណៈបកប្រជាជនហ្នឹងក៏លោកចាប់អារម្មណ៍ពីពាក្យបដិវត្តដែរថាបដិវត្តប្រជាជនកម្ពុជាគណៈបកបដិវត្តប្រជាជនកម្ពុជាហ្នឹងគឺថាក៏ប្រើពាក្យហ្នឹងដែរអញ្ចឹងបានន័យថាពាក្យនេះគឺជាពាក្យមួយដើម្បីស្វែងរកវិជ្ជមានដែរតើលោកអាចបង្ហាញដែរកតាអីដែលបញ្ជាក់ថាឲ្យធ្វើឲ្យពាក្យហ្នឹងវាទៅជាលៀបពណ៌គ្នាទៅជាចោតប្រកាន់គ្នាពីព្រោះបើយើងស្ដាប់ទៅពាក្យហ្នឹងហាក់បីដូចជាចលនាមួយដើម្បីឲ្យមានការធ្វើឲ្យប្រសើរឡើងដែរវាមិនមែនជាពាក្យដែលអាក្រក់ទេបើយើងស្ដាប់ពាក្យហ្នឹងទៅណាអាហ្នឹងចេញមកតាមខ្ញុំចាំហ្នឹងគឺដែលពីដែលមេដឹកនាំរុស្ស៊ីអូបាទបាទមេដឹកនាំរុស្ស៊ីគឺយ៉ាងម៉េចក៏ឃើញដែរប្រទេសជាជិតខាងហ្នឹងណាគឺប្រជាបរតប្រប្រសិទ្ធបាតកម្មហ្នឹងគឺបាតកម្មទៅវាតែនៅចលនាហ្នឹងវាទៅជាមួយគ្នាមិនចឹងវាត្រូវមានអ្នករៀបចំអីម្ល៉េះហើយគឺមានអ្នកគ្រប់គ្រងបាទណែបាតកម្មប្រឆាំងនឹងក៏ដែរមេដឹកនាំរបស់ខ្លួនហ្នឹងបាទខ្លួនមិនពេញចិត្តបាទហើយមានម្ដងនោះគឺគេអត់ទទួលស្គាល់បាទដែលលទ្ធផលនៃការបោះឆ្នោតបាទដោយសារវាមានការប្រឡំបាទចា៎ល្ហើយគឺជាបរិវត្តណែនាំគ្នាធ្វើបាតកម្មបាទហើយបាតកម្មទៅជាមានការគ្រប់គ្រងច្រើនទៅក៏អាចរដ្ឋាភិបាលក៏រលំទៅបាទចា៎បាទតាមពិតនោះគឺគេប្រឆាំងនឹងក៏ដែររដ្ឋាភិបាលដែលប្រព្រឹត្តដែរដូចថាដែរខុសបាទដូចជាអនុវត្តសិទ្ធខុសឬក៏រលំសិទ្ធរបស់គេបាទចា៎តាមពិតហើយបដិការបាទអាចារ្យតែមានបដិវត្តពណ៌ដែលថាបដិវត្តពណ៌បដិវត្តពណ៌នោះគឺចានតែក្នុងរបបផ្ដាច់ការបាទគឺមេដឹកនាំផ្ដាច់ការហើយនៅក្នុងរដ្ឋធម្មនុញ្ញបាទអានឹងគឺទទួលស្គាល់សិទ្ធិរបស់ប្រជាពលរដ្ឋបាទចាហើយគឺដល់ប្រជាពលរដ្ឋនោះគឺប្រើប្រាស់សិទ្ធិរបស់គេទៅគឺថាគេទៅរំលំទៅគឺថាអានឹងគឺបដិវត្តពណ៌បាទមែនទេគឺអ្នកកាន់អំណាចហ្នឹងគឺដែរអត់សមាជិកបាទចាគឺដល់ថាគេទៅរំលំបាទចាព្រោះអាគំរូហ្នឹងហត់យូរមួយទៀតដូចជានៅតូនីស៊ីដំបងដែរគេគឺដែរយ៉ាងម៉េចណែនគរបាលទៅធ្វើបាបដែរអ្នកលក់ដូរដែរយុវជនមួយលក់ដូរម្ល៉េះហើយគឺដែរទៅចាប់គ្នាហើយគឺដូចមានស្លាប់ទៅទៀតម្ល៉េះហើយវាជាបរិបទនេះខឹងសម្បាបាទអំឡោះគេអត់ឯបោះបោទៅបាទហើយយើងគិតឲ្យរំលំតែរបបនឹងទៅហើយរបបនេះគឺរបបដែលគេរំលំនឹងពុកលួយថែមទៅទៀតណាហើយគឺអត់ឯធ្វើបាបធ្វើអីគេច្រើនទៅបានជាកាន់តែរឿងតូចមួយវាទៅជារឿងធំទៅគេធ្វើបាបវត្តណារំលំទៅបាទក៏ប៉ុន្តែកំហុសធំនឹងហើយដើមហេតុហ្នឹងគឺអាចតាមពិតគឺអាចរដ្ឋាភិបាលហ្នឹងគឺមិនបានបំពេញភារកិច្ចរបស់ខ្លួនដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញគឺគោរពសិទ្ធិរបស់ប្រជាពលរដ្ឋហើយគឺដូចជាការរៀបចំរបស់ឆ្នោតអញ្ចឹងគឺឲ្យបានមានភាពដែលស្មើស្មើគ្នាបាទហើយគឺអាចតម្លាភាពហើយអាចសេរីយុត្តិធម៌បើមានការប្រឡេមប្រឡំអីលួចស្រកចោលអីគឺគេមិនសមាជិកបាទគេធ្វើនៅទីណាក្រោយបាទចា
ហើយគឺសម្រាប់ចំនួនអយុត្តិធម៌នេះកាលណាគឺអញ្ចឹងបានជាដែលនៅក្នុងប្រព័ន្ធគ្រប់គ្រងដែលនៅក្នុងដែលប្រមាញ់សាសនាគេចែកតែម្ដងគឺថាកាលណាស្ដាច់ប្រព្រឹត្តអធម៌បាទរាសមានសិទ្ធបាទដាក់ទណ្ឌកម្មអញ្ចឹងគឺស្អាតនឹងរហូតទៅដល់សម្រាប់ទៅទៀតបាទអញ្ចឹងអានោះគឺគេចែកច្បាស់តែម្ដងបាទអញ្ចឹងបាទបាទអរគុណច្រើនលោកមន្តផងដែរបាទចောសូមជំនួបជំរាបសួរលោកនីសកាហើយប្រិមត្តជាទីមេត្រីបន្ទាប់ពីខ្ញុំសួរសំណួរមួយសំណួរទៀតទៅលោកនីសកាខ្ញុំនឹងផ្ដល់ឱកាសឲ្យប្រិមត្តអាចចូលរួមតាមប្រព័ន្ធទូរស័ព្ទឬក៏តាមសំណួរតាម Facebook ផងដែរដូច្នេះចង់ក៏ចង់ភ្ជាប់ដែរមុននឹងសួរសំណួរហ្នឹងគឺថាដោយសារកាលដែលថ្មីថ្មីហ្នឹងមិនទាន់ផ្លេចតិចនៅឡើយទេគឺថាប្រជាពលរដ្ឋខ្មែរក៏ដូចជាអង្គការសង្គមស៊ីវិលមួយចំនួនហ្នឹងលោកក៏យកចិត្តទុកដាក់នៅក្នុងការពាក់អាវខ្មៅដើម្បីទាមទារឲ្យមានការដោះលែងមន្ត្រីសិទ្ធិមនុស្សដែលកាលនោះណាតើលោកយល់ឃើញយ៉ាងម៉េចដែរនៅក្នុងការដែលប្រសិនបើពពោះយើងឃើញនៅពេលដែលក្រុមអង្គការសង្គមស៊ីវិលដែលលោកបរហោះរូបទាមទារឲ្យដោះលែងហ្នឹងមានទាំងការខោរាប់ថ្ងៃផងហ្នឹងគឺថាក្នុងគោលបំណងមួយដើម្បីឲ្យលោកជាមន្ត្រីសិទ្ធិមនុស្សហ្នឹងចេញមកខាងក្រៅដើម្បីធ្វើកិច្ចការងារហ្នឹងបម្រើប្រជាពលរដ្ឋតទៅទៀតអ្នកដែលធ្វើកិច្ចការងារបោះឆ្នោតហ្នឹងចេញមកដើម្បីនឹងធ្វើកិច្ចការងារបោះឆ្នោតជូនប្រជាពលរដ្ឋតទៅទៀតតើការទាំងអស់ហ្នឹងលោកយល់ឃើញយ៉ាងម៉េចហើយជាក់ស្ដែងអំពីសមភាពហើយនិងភាពស្មើគ្នាចំពោះមុខច្បាប់ក្នុងស្ថានភាពបច្ចុប្បន្ននេះតើលោកយល់ឃើញយ៉ាងម៉េចដែរបាទបាទគឺដូចខ្ញុំបានបញ្ជាក់ខាងដើមអំពីសិទ្ធិក្នុងការធ្វើបាតកម្មដោយសន្តិវិធីបាទដែលខ្ញុំបានបញ្ជាក់ឲ្យថាមានក្រុមខ្លះគាត់អាចធ្វើបានហើយមានការជួយការពារពីសំណាក់អាជ្ញាធរប៉ុន្តែក្រុមខ្លះទៀតគឺគាត់ធ្វើបានអានឹងដូចខ្ញុំបានបញ្ជាក់ហើយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍អំពីការធ្វើបាតកម្មដោយសន្តិវិធីយើងដឹងហើយថានៅក្នុងគោលការណ៍ប្រជាធិបតេយ្យពិសេសនៅក្នុងរដ្ឋធម្មនុញ្ញបានចែងច្បាស់ណាស់អំពីសេរីភាពអំពីសិទ្ធិក្នុងការធ្វើកោតកម្មធ្វើបាតកម្មដោយសន្តិវិធីនឹងត្រូវបានធានាដោយច្បាប់ទៅទៀតបាទប៉ុន្តែយើងឃើញថាឥឡូវនេះរដ្ឋាភិបាលហាក់បីដូចជាមានការរឹតបន្តឹងឬក៏គេថារឹតបិទតាក់ទងទៅនឹងសេរីភាពនឹងខ្លាំងរហូតទៅដល់មានមន្ត្រីជាន់ខ្ពស់ខ្លះគាត់លើកឡើងថាបើសិនជាមានការជួបជុំណាមួយមានការធ្វើបាតកម្មអីតវ៉ាអីហ្នឹងគេថាត្រូវតែកំទេចហ្មងដូច្នេះវាហាក់បីដូចជាយើងមើលឃើញថាវាជាការមួយដែលរំលោភទៅលើគោលការណ៍នៃរដ្ឋធម្មនុញ្ញទាំងហើយដោយឡែកខ្ញុំចង់និយាយអំពីរឿងធ្វើបាតកម្មនេះដូចជាមិនមានអីចម្លែកទេសម្រាប់នៅក្នុងប្រទេសប្រជាធិបតេយ្យគេធ្វើបាតកម្មណាដោយសន្តិវិធីហ្នឹងគេថាដូចជាមិនមានចម្លែកទេហើយរដ្ឋាភិបាលគួរតែលើកទឹកចិត្តឲ្យប្រជាពលរដ្ឋហ្នឹងមានសិទ្ធិនៅក្នុងការប្រើប្រាស់សិទ្ធិសេរីភាពទាំងអស់ហ្នឹងក្នុងការសម្ដែងមតិទេសំខាន់គឺគោលដៅខ្ញុំចាំដូចជាទូបីថាក្រុមនឹងគាត់ពាក់អាវខ្មៅក៏ដោយអាវក្រហមក៏ដោយអាវសក៏ដោយវាអត់មានអីសំខាន់ទេសំខាន់គោលដៅថាតើគាត់ធ្វើបាតកម្មដើម្បីអីគាត់ទៀមទាអ្វីបាទណារឿងខ្លះគាត់ទៀមទាដីធ្លីខ្លះគាត់ទៀមទាឲ្យមានយុត្តិធម៌សង្គម
អ្វីដែលសំខាន់ដែលយើងគិតថាវាជាបាតកម្មដែលវាខុសនោះគឺការផ្ដួលរំលំទេគោលដៅដែលផ្ដួលរំលំរដ្ឋាភិបាលទេដែលយើងគិតថាវាជាគោលដៅមួយដែលរដ្ឋាភិបាលគួរតែគាត់មានការប្រុងប្រយ័ត្នគាត់នេះប៉ុន្តែសម្រាប់បាតកម្មកន្លងទៅខ្ញុំឃើញថាមានគោលដៅដូចជារឿងថ្ងៃច័ន្ទពណ៌ខ្មៅថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យមានការដោះលែងមន្ត្រីសិទ្ធិមនុស្សដែលដល់រហូតមកដល់ពេលនេះគឺថាមានការដោះលែងអីចឹងទៅវាគាត់ឈប់ធ្វើទៅបាទពីព្រោះគាត់សម្រេចបានគោលម្ដងចឹងគាត់អត់មានទៀមទាអ្វីដែលរហូតទៅដល់ប៉ះពាល់ទៅដល់ការធ្វើបដិវត្តផ្ដួលរំលំនឹងទេគឺអត់មានទេបាទអញ្ចឹងផ្ទុយទៅវិញបើសិនជានៅក្នុងសង្គមប្រជាធិបតេយ្យគេថាការសេរីភាពធ្វើបាតកម្មដោយសន្តិវិធីនេះគឺថារដ្ឋាភិបាលគួរតែលើកទឹកចិត្តហេតុអីបានខ្ញុំចង់និយាយថាលើកទឹកចិត្តដើម្បីឲ្យដឹងថាតើមានប្រជាពលរដ្ឋប្រមាណមិនសบายចិត្តរឿងអីហើយរដ្ឋាភិបាលឈ្មោះទៅធ្វើការដោះស្រាយបញ្ហាហ្នឹងទៅអាហ្នឹងដូចជាការដោះស្រាយបញ្ហាមួយចំគោលដៅប៉ុន្តែដល់ពេលយើងបិទសេរីភាពហ្នឹងមិនឲ្យគេធ្វើដូច្នេះយើងអត់ដឹងថាប្រជាពលរដ្ឋចង់បានអីទេឥឡូវពីព្រោះថាចង់បានក៏គាត់លែងហ៊ាននិយាយដែរព្រោះថាវាមិនដឹងនិយាយតាមណាបាទអញ្ចឹងបញ្ហានឹងវាអាចធ្វើឲ្យមានបញ្ហាទៅថ្ងៃមុខទេបើសិនជាយើងរាំងខ្ទប់នៅសេរីភាពទាំងអស់ហ្នឹងណាវាអាចមានបញ្ហាដល់ថ្ងៃមុខណាថ្ងៃមុខដែលប្រជាពលរដ្ឋគេហៅថាកម្ដៅឡើងកាន់តែខ្លាំងវាអាចធ្វើឲ្យមានបញ្ហាអាហ្នឹងដែរគេកាត់បន្ថយកម្ដៅទាំងកម្ដៅនយោបាយកម្ដៅមិនសុខចិត្តអីហោហែហ្នឹងគឺថាគេផ្ដល់អាសេរីភាពក្នុងការធ្វើបាតកម្មដោយសន្តិវិធីនឹងហើយដើម្បីឲ្យរដ្ឋាភិបាលដឹងពីព្រោះថាមិនមែនមានតែការបោះឆ្នោតមួយទេនៅក្នុងចន្លោះនៃការបោះឆ្នោតនីមួយៗគេឲ្យប្រជាពលរដ្ឋមានសិទ្ធិសម្ដែងមតិមានសិទ្ធិទាមទារមានសិទ្ធិតវ៉ានឹងហើយបាទអញ្ចឹងខ្ញុំគិតថារដ្ឋាភិបាលលោកគួរតែពិចារណាឡើងវិញដែរនៅក្នុងចំណុចតាក់ទងទៅនឹងការអនុវត្តសិទ្ធិនៅក្នុងការធ្វើកោតកម្មនិងបាតកម្មនេះបាទបាទអរគុណច្រើនប្រិយមិត្តទីមេត្រីក្នុងគណៈនេះផងដែរយើងផ្ដល់ឲ្យប្រិយមិត្តចូលរួមដើម្បីមានមតិយោបល់ដែលសូមអធិស្ឋានដោយសារពេលវេលាយើងយកតែ2រូបទេសូមប៉ុន្តែការដែលចូលរួមមុននឹងមានយោបល់សូមមានជាសំណួរមុនហើយចាំមានជាមតិយោបល់បើសិនមិនគ្រប់លក្ខខណ្ឌសូមអធិស្ឋានផងដែរហើយសូមប្រិយមិត្តដែលចូលរួមសូមប្រជុំរៀបជាឈ្មោះហើយនឹងមកពីខាងណាដូច្នេះខាង012លោកបានភ្ជាប់ហើយខ្ញុំសូមទទួលអាលោកជំរាបសួរខាង012បាទបាទលោកជំរាបសួរបងបាទបាទលោកឈ្មោះអីមកពីខាងណាបាទបងតកែពីតកែទៅលោកសុកាតកែលោកដាក់ជាសំណួរមុនបានសូមអញ្ជើញបាទបាទខ្ញុំសូមទូសំណួរមួយចាស់ទូថាតើយើងធ្វើម៉េចដើម្បីបង្កើតបានសង្គមជាធិបតេយ្យបាទហ្នឹងខ្ញុំចូលរួមជាតិបាល់តិចបងនិយាយអំពីស្មើស្មើគ្នាក្នុងសង្គមជាតិតៃវាមិនអាចស្មើគ្នាទេបើស្មើគ្នាវាដូចសម័យប៉ុលពតអញ្ចឹងគឺវាស្មើភាពគ្នានិយាយថាយើងធ្វើច្បាប់ទៅមនុស្សដែលមានឱកាសដែលមានលទ្ធភាពមានសេចក្តីតល់របស់ខ្លួននឹងគឺសមត្ថភាពនឹងគឺអាចធ្វើការបានធ្វើអីបានក្នុងសង្គមនឹងបាត់ការពារមកថាវាស្មើភាពគ្នាប៉ុន្តែឥឡូវវាបាត់ឱកាសមានន័យថាយើងរកអាភាពស្មើនឹងស្មើភាពគ្នាក្នុងសង្គមយើងមិនបានទេទទួលអីអរថាវាបាក់កម្មអំណាចមកដុំនៅក្នុងដៃយុរមត្រីអំណាចពុកគេតែយើងរកច្បាប់មិនកើតអញ្ចឹងមានន័យថាយើងត្រូវតែគិតដើម្បីរៀបចំទៅប្រព័ន្ធច្បាប់មួយកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីមកជាកងជាកងមកមានការបោះឆ្នោតចំមុខមកអាហ្នឹងបានយើងរួមការស្មារតីគ្នាសង្គមបានប៉ុន្តែ
យើងនាំគ្នាគ្រប់គ្រងគណៈបកប្រឆាំងដែលខ្លួនប្រឆាំងមិនស្អាតរួចហើយទៅធ្វើច្បាប់ក៏ដែរក្នុងបកមានប្រពន្ធចុងប្រពន្ធដើមមានកូនមានអីតាក់ពួកហ្នឹងហើយយើងទៅគ្រប់គ្រងមនុស្សដែលធ្វើចរិតនយោបាយបែបហ្នឹងឲ្យសួរតកែគណៈបកជនមិនខាតទេបាទអាហ្នឹងឯងដែលធ្វើឲ្យសង្គមរបស់យើងមានវិបត្តិនយោបាយហ្នឹងគឺត្រង់ថាយើងជាបកគលអ្នកនយោបាយមិនស្អាតហ្នឹងរួចហើយយើងនាំគ្នាគ្រប់គ្រងសង្គមស៊ីវិលអីមិនគឺគ្រប់គ្រងគណៈបកសង្គមជាតិហ្នឹងតែចំពោះតែយើងចង់បានសង្គមអីយើងចង់បានសង្គមល្អបើល្អឯងបើបកគលដែលធ្វើនយោបាយមិនស្អាតផងអាហ្នឹងឯងអរគុណច្រើនណាលោកសុខាផងដែរដូច្នេះសូមអនុញ្ញាតទទួលខាង015រូបទៀតសូមអធិស្ស្រ័យផងដែរដោយសារពេលវេលាតិចមែនតើអាលោកខាង015បាទអាលោកបាទលោកឈ្មោះអីមកពីខាងណាបាទបាទខ្ញុំវិរៈភ្នំពេញលោកវិរៈភ្នំពេញបាទអឺលោកលើកជាសំណួរមួយសិនសូមអធិស្ស្រ័យបាទបាទខ្ញុំសូមវិរៈទៅលោកបណ្ឌិតហើយសូមជម្រាបសួរលោកទីប្រឹក្សាបាទបាទជម្រាបសួរលោកបាទណាអ្នកកំពុងជួបនឹងបណ្ឌិតហើយនេះបាទអឺខ្ញុំដាក់សំណួរមួយខ្ញុំដូចជាលោកជំនាញប្រសាមុនហើយលោកជាថាមានប្រសាមិនថាអាតាតវ៉ាហ្នឹងសុំមានប្រសាឲ្យលឺតិចបាទសុំទោសណាបាទបាទថាតវ៉ារបស់ប្រជាពលរដ្ឋអីហ្នឹងដូចថាវិញប្រទេសកម្ពុជាយើងមានកម្រិតស្តង់ដារពីអញ្ចឹងណាអ្នកមកក្រុមធ្វើបានក្រុមទៀតធ្វើមិនបានខ្ញុំចង់សួរថាតើអាហ្នឹងវាមកពីកត្តាអ្វីខ្លះហើយប្រទេសកម្ពុជាយើងស្របអានិឡោមទៅតាមច្បាប់នេះមានការចែងច្បាប់ដល់ចិត្តដល់អំណាចប្រជារដ្ឋមានបើសិតឲ្យតវ៉ាឬមានកត្តាខ្លះឬមួយក៏មានដូចជាកត្តាប្រជារដ្ឋមានជាគេហៅថាអាចនឹងដាក់បាទណាបាទហើយឬមួយក៏មកពីការអ្វីខ្លះសូមឲ្យលោកបណ្ឌិតជួយបង្ហាញពីប្រវត្តិផងហើយតែមកពីអីបានពីប្រវត្តិថាមានប្រកាយសំខាន់សំខាន់ហ្នឹងគាត់ទៅសង្ងំស្ងៀមអញ្ចឹងណាអានេះអាបាទខ្ញុំមានយោបល់បន្តិចគាត់ថាអឺខ្ញុំថាមេដឹកនាំតបថ្លៃតែទៅទៅអំពើអ្វីបីបានតបថ្លៃយ៉ាងហ្នឹងដោយសារតែគាត់ថាអំណាចពួកឯងរបស់គាត់ហ្នឹងគេគាត់ធ្វើមកពាជ្ញាបរដ្ឋហ្នឹងថាអាចគម្រាមបានអាចលុតបានដោយចូលពីចិត្តសាស្ត្ររបស់ពាជ្ញាបរដ្ឋតែធ្លាប់មានគេហៅថាដល់កាត់ទៅព្រាមអញ្ចឹងគាត់មានការភ័យខ្លាចអញ្ចឹងណាបាទបាទអរគុណច្រើនណាលោកវិរៈផងដែរបាទលោកប្រិមត្តជាទីមេត្រីក៏សូមបញ្ជាក់ផងដែរថាពេលកម្មវិធីនៃការផ្សាយសម្លេងសង្គមស៊ីវិលប្រចាំថ្ងៃពុធនេះគឺជាកម្មវិធីសិទ្ធិមនុស្សហើយសូមបកគលសំណួរដល់លោកបណ្ឌិតដើម្បីឆ្លើយតបទៅប្រិមត្តបាទសូមអញ្ជើញបាទបាទរឿងថាតើធ្វើម៉េចដើម្បីការដែលកសាងកណ្ដាលសង្គមប្រជាធិបតេយ្យអញ្ចឹងណាដែលសំណួរទី1ណាបាទដំបូងដែរហ្នឹងគឺអ្នកដែលចង់ទៅធ្វើជាអ្នកដឹកនាំហើយក៏នៅក្នុងជួរប្រជាប្រដ្ឋដែរបាទគឺយើងត្រូវដែលមានដូចថាគុណសម្បត្តិជាមូលដ្ឋានតែមួយចំនួនបាទគឺ
ឺថាមានការយល់ដឹងថាអំណាចគឺរបស់ថ្នាក់ណត់នំជាអំណាចរបស់ប្រជាប្រទេសបាទអានេះគេប្រកល់ឲ្យបាទដូច្នេះគឺតែជាប់នឹងការប្រើប្រាស់អំណាចហ្នឹងគឺយើងក៏ត្រូវអនុវត្តអំណាចហ្នឹងបាទឬប្រើប្រាស់អំណាចនឹងដើម្បីបំរើផលប្រយោជន៍របស់ប្រជាប្រដ្ឋទៅតាមឆន្ទៈរបស់គេបាទដែលគេសង្ឃឹមហើយគេផ្ដល់អំណាចឲ្យយើងនឹងនៅពីបោះឆ្នោតនឹងបានចេះយកទៅប្រើយកទៅប្រើប្រាស់បាទបើប្រើប្រាស់គប់ខុសដែលគូដៅខុសទិសដៅណាខុសឆន្ទៈរបស់ប្រជាប្រដ្ឋអានឹងប្រជាប្រដ្ឋគេអាចតែតបឲ្យហើយបាទព្រោះអានឹងគេម្ចាស់អំណាចបាទអញ្ចឹងហើយមិនមែនថាគេតបថាសម្រាប់តែរំលំគេតបថាដើម្បីតែកែលម្អបាទចេះថាណែទៅយកអំណាចគេទៅប្រើប្រាស់ឲ្យដល់គោលដៅណាឲ្យទៅតាមណាគោលដៅបាទអញ្ចឹងឲ្យគោលដៅទាំងឡាយហ្នឹងគឺមានចែងក្នុងរដ្ឋធម្មនុញ្ញនិងក្នុងច្បាប់នានាបាទអញ្ចឹងបាទដូចជារឿងថាទៅគឺយើងមានតែសិតទៅទួលបានការពៀសន្តិសុខបាទចេះរួចបើសិនមានចោរកម្មចោរអីគឺយើងក៏មិនរវិលរវល់ឬមកចេះតែបដោយឲ្យចោរហ្នឹងគឺវាចេះតែលួចប្លន់គេបាទចេះឬក៏ទៅព្យាបាទគេអីចឹងទៅគឺប្រើប្រាស់ពើហ ংস ាទៅលើគេបាទបាញ់សម្លាប់គេឬក៏ដែរវាយតប់គេបាទអាហ្នឹងគឺវាយើងអត់បានតែបំពេញភារកិច្ចរបស់ខ្លួនបាទគឺមិនបានប្រើប្រាស់ហើយរបស់ខ្លួននឹងទៅការពារសន្តិសុខរបស់គេបាទអញ្ចឹងបាទរួមទាំងសន្តិសុខក៏ដែររាងកាយនិងសន្តិសុខក៏ដែរទ្រព្យសម្បត្តិរបស់គេបាទអានោះគឺអញ្ចឹងដល់លមានគេអញ្ចឹងហើយគឺត្រូវតែគោរពឆន្ទៈគឺសំណូមឆន្ទៈបញ្ចេញជាសំណូមពរបាទបញ្ចេញជាដែលនៅច្បាប់ទលាប់អីទាំងឡាយនោះគឺដែលយើងត្រូវដូចទៅដែរអ្នកដឹកនាំនឹងគឺដែលបានអំណាចទៅប្រះយន្តការមានទាំងមន្ត្រីឆាថាទេណាកន្លែងណាដែលប្រជាប្រដ្ឋមានសិទ្ធិគឺត្រូវតែបំពេញសិទ្ធិគេឲ្យបានបាទចេះឲ្យបានច្រើនជាតិបាទឬក៏ទាំងអស់បាទចេះអានេះគឺដល់ដាក់ខ្លួនអញ្ចឹងបាទដល់មានដំបូងដែរដល់មានគំនិតអញ្ចឹងថាឥឡូវគឺណាថាអានេះខ្ញុំបានអំណាចពីរាជទេរាជគេឲ្យធ្វើចេះធ្វើចេះចេះចេះតែមានការមូមាស់គ្នានៅក្នុងចែកក្នុងរដ្ឋធម្មនុញ្ញដូចជាការគ្រប់សិទ្ធិមនុស្សដូចជារោគក៏ដែរស្អីលើកកពស់អាជីវភាពរស់នៅរបស់គេណាសុខភាពមង្គលរបស់គេបាទឬក៏ណាស្អីសុខមាលភាពរបស់គេបាទរួចមានតាំងពីជួយទៅដល់អ្នកក្រអីហូហែអញ្ចឹងទៅគឺមានចែកក្នុងរដ្ឋធម្មនុញ្ញបាទចេះដូចជារឿងសាលារៀនថាឥឡូវគឺ6ឆ្នាំគឺណាគេមានគ្រប់គ្នាគឺមានសិទ្ធិដែរទៅរៀនសូត្រអត់អងថែអត់ទេគឺអានេះជាភារកិច្ចរបស់អ្នកដឹកនាំនឹងហើយដែលបានទទួលអំណាចត្រូវតែបង្កើតសាលារៀនត្រូវតែទៅរឹសគ្រូបង្រៀនហើយផ្ដល់សម្ភារៈទៀតដើម្បីបង្រៀនគេបានត្រឹមទៅហើយគេចែកក្នុងរដ្ឋធម្មនុញ្ញទៀតថាមានគុណភាពខ្ពស់ណ
ណានៅការអរុបនឹងបាទអញ្ចឹងអាហ្នឹងគឺយកជាហោះយកជាជាដែររួចធ្វើអញ្ចឹងមិនបានទេបាទអាហ្នឹងគេតែទីមួយគេអាចតវ៉ាថាណាថាមិនបានអញ្ចឹងក៏ដែរគុណភាពដែរការអរុបមិនក៏វាអាក្រក់ឬក៏វាវាតបន្តិចទៅទៀតបាទញ៉ាំហើយគឺគួរធ្វើយ៉ាងម៉េចមិញមកគេអាហ្នឹងហើយដែរមានការប្រស្រ័យតាក់ទងរវាងដែររៀសនិងដែររត់ឬក៏ឋានៈដឹកនាំឯងចេះបាទអានេះជាប្រចាំចឹងទៅបាទហើយគឺត្រូវគោរពអតិថិជនណានឹងការចង់បានរបស់ប្រជាប្រដ្ឋបាទចេះរួចត្រូវបញ្យល់ទៅវិញទៅធ្វើមិនបានទេថាធ្វើមិនបានទេឬក៏ធ្វើបាទណាមួយឆ្នាំអត់បានទេបើត្រូវថាធ្វើប្រហែលឆ្នាំចឹងទៅចាំដំណាក់កាលទី1យើងធ្វើចេះយ៉ាងកាលទី1ទៅធ្វើចូលទៅបាទចេះអានឹងឲ្យប្រជាប្រដ្ឋយល់យល់បាទអានេះប្រជាទេតែគឺការបញ្យល់គ្នាយល់ជឿតាមណាណាហើយគឺប្តីប្រួរទៅលើខាងវិចារណញ្ញាណគឺបើបញ្យល់សមហេតុផលហើយណាហើយបើប្រជាប្រដ្ឋមិនយល់ទៀតខ្ញុំថាប្រជាប្រដ្ឋត្រូវទៅយល់ហើយចាឲ្យបានបញ្យល់សមហេតុផលមកចាបាទអរគុណចាលោកបណ្ឌិតលោកនីសកាផងដែរក៏សូមភ្ជាប់មកសនួរបន្ថែមដើម្បីនិមន្តនឹងឆ្លើយទៅសនួរប្រិមិត្តចង់ក៏ចង់សួរផងដែរព្រោះឃើញប្រសាសន៍របស់លោកក៏បដោតយកចិត្តទៅដាក់ទៅលើលទ្ធិជាតិបតៃរបស់ប្រជាធិបតេយ្យហ្នឹងគឺថាបដោតទៅលើការបោះឆ្នោតប៉ុន្តែស្អែកថ្ងៃស្អែកខាងមុខហ្នឹងយើងនឹងតាមស្ដាប់មើលតាមខ្លោមើលសង្កេតមើលដំណើរការនៃការសម្រេចរបស់តឡាការពាក់ព័ន្ធការរំលាយគណៈបកប្រគួតប្រជែងដែលមានបើយើងនិយាយពីកម្លាំងអាចថាស្ទើរតបប្រហែលគ្នាក្នុងការប្រគួតប្រជែងប៉ិសិនបើឈានដល់ការរំលាយមែនតើវាអាចប៉ះពាល់ដល់ការបោះឆ្នោតទាំងមូលទេតើការចូលរួមជាពលរដ្ឋជាពិសេសអង្គការសង្គមស៊ីវិលមួយចំនួនដែលធ្វើកិច្ចការងារសង្កេតខ្លំមើលការបោះឆ្នោតហ្នឹងតើអាចប៉ះពាល់ដល់ទេឬក៏យ៉ាងម៉េចដែរជាការយល់ឃើញផ្ទាល់របស់លោកផងដែរហើយក៏សូមជម្រាបថាកម្មវិធីយើងទាំងមតិយោបល់របស់ប្រិយមិត្តនិងវាគ្មិនជាមតិយោបល់ផ្ទាល់របស់ពួកគាត់មិនមែនជាគោលបំណងឬក៏ការបង្ខិតបង្ខំរបស់ការផ្សាយសម្លេងសង្គមស៊ីវិលទេបាទសូមជួយមកបាទខ្ញុំសូមបញ្ជាក់ខ្លីទេដោយសារពេលវេលាយើងអស់ហើយខ្ញុំគណៈមានចំណាប់អារម្មណ៍ថាការបោះឆ្នោតមួយដែលវាអាចប្រព្រឹត្តទៅបានត្រឹមត្រូវគឺអាស្រ័យទៅលើការមិនមែនមានន័យថាយើងបដិសេធថាមិនអ្នកណាមិនទទួលស្គាល់ក៏ហើយទៅនោះទេគឺវាប្រកបណាគឺអាស្រ័យទៅលើការទទួលស្គាល់ជាលក្ខណៈសកលមានន័យថាតម្លៃជាតម្លៃបាទដូច្នេះបើសិនជាការបោះឆ្នោតមួយដែលមិនមានការទទួលស្គាល់ជាលក្ខណៈសកលថាជាការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ទេគឺថានឹងវាគ្រាន់ថាយើងធ្វើបានដែរមិនមែនថាបោះបានទេប៉ុន្តែគ្រាន់តែតម្លៃគុណតម្លៃនៃការបោះឆ្នោតនោះវាធ្លាក់ចុះអានោះវាគ្រាន់តែប៉ុណ្ណឹងទេត្រង់ថាតាក់ទងទៅនឹងការរំលាយគណៈបកសង្គ្រោះជាតិឬក៏មិនរំលាយនឹងជាសមាជិកបតឡាការខ្ញុំមិនលើកជូននេះប៉ុន្តែគ្រាន់តែខ្ញុំឲ្យថាបើសិនជាវាមានបញ្ហាការរំលាយមែនក៏ថាខ្ញុំគិតថាយើងដឹងហើយថាប្រទេសនៅខាងអឺរ៉ុបមួយចំនួនគាត់ប្រហែលជាមានការពិចារណាទៅលើការផ្ដល់តម្លៃគុណតម្លៃនៃការបោះឆ្នោតហ្នឹងហើយបាទអញ្ចឹងបើសិនជាការបោះឆ្នោតមួយខ្វះខាតនៅការផ្ដល់តម្លៃហ្នឹងគឺថាការបោះឆ្នោតហ្នឹងយើងគិតថាវាមិនសូវមានមិនសូមឲ្យយោបល់បន្តិចទៅការចូលរួមរបស់ប្រជាពលរដ្ឋអីសង្គមស៊ីវិលអីហ្នឹងយ៉ាងម៉េចដែរគឺដែលពាក់ព័ន្ធស្ថានភាពនយោបាយសប្តាហ៍នេះគឺយ៉ាងម៉េចគឺដែលលក្ខណៈ
ដែលអឺលក្ខខណ្ឌបាទដែលទៀមទាដើម្បីឲ្យការបោះចោតនឹងគឺសេរីយុត្តិធម៌បាទហើយទទួលយកបានជាសកលហ្នឹងបាទហ្នឹងគឺដែលដោយសារអីយើងនេះមានវិធានការសប្ដាហ៍នេះដូចជារឿងវិសាស្ត្រនៃការច្បាប់អីចឹងបាទតម្ដៅទៅរកតែគណៈបកមួយនោះគឺថាធ្វើឲ្យគណៈបកហ្នឹងឬក៏សមាជិកហ្នឹងគឺថាបកហ្នឹងគឺដែលមិនបានតែឈោះឈ្មោះបោះឆ្នោតបាទចាបាទនេះចាដំបងដៃណាហើយនឹងថាมันមានភាពស្មើគ្នាក្នុងការបោះឆ្នោតហ្នឹងឯងម្នាក់ដែលយើងមិនបាននិយាយដល់នឹងភាពស្មើគ្នាណាអាដែលសេរីយុទ្ធការបោះឆ្នោតសេរីយុទ្ធដល់តែទាំងអស់គ្នាមានសិទ្ធិស្មើគ្នាក្នុងការចូលរួមហ្នឹងបាទហើយគឺក្នុងលក្ខណៈដែលឲ្យស្មើគ្នាជាមួយនឹងគូប្រកួតប្រជែងឬក៏បៃជនទៀតឬគណៈបកឯទៀតបាទចាព្រោះបើសិនជាយើងទៅធ្វើគៀបសង្កត់តែគណៈបកមួយបាទឬក៏បុគ្គលដែលក្នុងកណ្ដាលគណៈបកហ្នឹងបាទអាហ្នឹងគឺវាបាត់បង់នៅដែលភាពស្មើគ្នាហើយដល់បាត់បង់ភាពស្មើគ្នាហើយនឹងគឺយើងហ្នឹងគឺការរៀបចំការបោះខ្ញុំមិនបានតែរែងយុទ្ធធរហើយគេមិនអាចទទួលយកបានបាទអរគុណចាស់លោកបណ្ឌិតដាសាពេលវេលាផងដែរសូមអធិស្ឋានផងដែរដាសាលោកបណ្ឌិតនៅតែមានគំនិតច្រើនចង់បញ្ចេញយោបល់ហើយពេលវេលាយើងដល់ពេលកំណត់កម្មវិធីសូមអរគុណសូមជម្រាបលាបាទ